ចាមិនទាន់ចប់ផងចាបាទអញ្ចឹងដល់ពេលនេះយើងនឹងជួបជាមួយនឹងបាទតារាកិត្តិយសរបស់យើងចំនួន3រូបបាទនៅក្នុងសប្តាហ៍នេះសិតតែជាតារាសម្ដែងដែលមានទេពកោសល្យរបស់បងប្អូនគឺមិនស្គាល់តែម្ដងនៅពេលនេះសូមជួបជាមួយពួកគាត់ទាំងអស់គ្នាឯភូមិនៅកន្លែងនេះច្រើនម៉េចឯងទៅអត់ដឹងឃើញភូមិគេធំចឹងហើយអត់ទេឈប់ឈប់ឈប់សង្ស័យតែមានកម្មវិធីអីហើយមើលទៅតើទៅមើលអូគេផ្សាយកម្មវិធីពេញចិត្តអត់ហ៎អូផ្លិចផ្លិចផ្លិចចាំរញ្ញាមកចាំយើងនាំគ្នាទៅមើលណាគេលោមានប្រុសស្អាតមើលមើលនិយាយចឹងណារញ្ញាណាណាអឺអត់ទាន់ឃើញមករញ្ញារញ្ញាអូយគ្នាណៃណែដល់តើណាចាំគេគេណាហើយក៏យូរយូរមកអើយមកទៀតកន្លែងណាហើយថៃទៅព្រៃទៅសបាទៀតហើយយំទៀតគឺប្រាប់ហើយថាកុំឲ្យស្លាញ់មួយហ្នឹងវាអត់កើតទេវាធ្វើអីអត់កើតទេថាកុំឲ្យស្លាញ់វានៅតែស្លាញ់វាចឹងឥឡូវកើតអីមកក្នុងខ្លួនមិនឥឡូវវាធ្វើបាបអីមើលមើលកន្លែងណាជួមកធ្វើកន្លែងណាកន្លែងណីអត់ណានៅដែរតែអត់មានទេប៉ុន្តែគេបោះបង់ចោលគ្នាទៀតហើយទៀតតែពិបាកចិត្តអីដោយសារសត្វប្រុសហ្នឹងហ៎ប្រាប់ថាឲ្យពាក់កអាសិកស៊ីតិចតើអត់ទេសភាពហ្នឹងឯងសភាពអ្នកគ្រូណែបើចង់ឲ្យគេស្រឡាញ់បានយូរយើងត្រូវតែចេះធ្វើមហូបចេះរៀបចំទៀចេះស្អីគេឲ្យបានច្រើនដើម្បីគេសប្បាយចិត្តទៅគេនៅមួយយើងឯងសួរចេះវិញអឺយើងឯងគឺមកពីគ្នាមិនចេះស៊ីអាសត្វអីតន្ទន់នោះសត្វអីគេតន្ទន់តុងមែនអើវាមិនទេអូយសូមបងប្អូនគ្នាគាត់ចេះសិនតងនឹងប្តីលេងណាជឿអត់ហួសចិត្តហើយចុះឥឡូវតោះនំតរោប្រុសស្អាតមួយយើងស្គាល់បាន2ដងហើយណាគេថាគេមានសង្ស័យប្រុសស្អាតមែនណែនាំឲ្យស្គាល់ណាតោះមិនអត់មិនអត់ទនីថាម្នាក់នឹងប្រកាសស្អាតហើយតណាឯងតណាឯងតណាណាមានតណាមានណាខ្ញុំមានស្អាតស្អាតទៅទៅមានណាចាំចាំចាំមកមកនិយាយរ៉ាន់តសាកុំមកពីណឹងខំខំអើមកអើស្អីគេយកអើខ្មៅនោះពូម៉ាអូនតើចេះអូននំពូម៉ាអូនទៅមើលម៉ែគេម៉ែគេនៅពេទ្យម៉ែគេឈឺធ្ងន់ណាស់ណាមាញ់ឡាំងបុកហ៎ហើយមកខ្ញុំទៅមើលអញអត់ទៅមើលអត់បាននេះលើម៉ែនៅចាំនៅស្នៃនំពូម៉ាខ្ញុំទៅហើយថាដូចមិនគួរប្រៃបើម៉ែគេណាច់ខ្ចោទៅមិនទៅបងដឹងថាស្រីយកស្រីបងផ្ទះងប់ហ៎ឆ្ងល់ណាស់បងប្រាប់ឲ្យហើយណាអត់មានដើរជាមួយគ្នាដើរមិត្តភក្តិផឹកស៊ីបានឲ្យមានតែលើតិចដីទៅបងទៅដល់បើកទ្វារក្រាក់ឃើញស្អីមួយគ្នាស្អីដូចគ្នាបងខ្វាយងប់វាស្គាល់គ្នាតាំងពីកាហាមឲ្យតាក់ទងយើងនេះឥឡូវចាំបងជួគាត់ណាចឹងមកនេះអាសាហើយរញ្ញាប្រាប់តិចតិចនេះអីបងឯងខ្ញុំប្រាប់កុំគរាមខ្ញុំមកប្រយ័ត្នខ្ញុំគរាមវិញខ្ញុំប្រាប់ទៅហើយមើលរបស់អ្នកណាបានតាហាមបោះលោកលន់របស់ពូម៉ាក់ខ្ញុំអរេខ្ញុំមិនមើលឥឡូវបើគ្នាបែកចំនិយាយចេះហើយយើងឥឡូវនិយាយសួរសួរសួរម៉ែខ្នងចេះសួរសួរថាណៃពូម៉ាក់មិនិចប៉ុន្មានឆ្នាំហើយហើយសួរអត់មានលេសបៀនណាឯងសួរហើយម៉ូនពីដល់ហ្នឹងតាក់តងសង្សារខ្ញុំប៉ុន្មានឆ្នាំហើយពូម៉ាក់ខ្ញុំគឺខ្ញុំស្គាល់យូរហើយបង6ឆ្នាំហើយមិនទៅរាប់អានគ្នាណាបើខ្ញុំវិញឡើយ10ឆ្នាំជាងហើយហើយឥឡូវហ្នឹងកំពុងតែបបួលគ្នាទៅមើលម៉ែនៅពេទ្យជឿណាមិនជឿណាឃើញញ៉េខ្ញុំប្រាប់ហើយថាម៉ាក់មើលម៉ែនៅពេទ្យច្បាស់ទៅមើលម៉ែនៅពេទ្យមូស្ទើលឿនឥឡូវបងចូលទៅទេសិនណាទៅទៅទើត្រឹមតែស្រាក់ស្រីកៅវាយងប់លោកឯងវិញបាច់កាតែរើបានពីណាមកអាក្រក់មិនណៃមានលុយច្រើនណាប្រាប់ហើយឃើញលមអាក្រក់សក់កញ្ញាញ់មកឆែបចឹងតែមានលុយច្រើនណាស់យ៉ាងទៅឥឡូវតោះយើងទៅរកនំនំពុកម៉ាក់ឯងទៅរកម្នាក់នោះស្អាតហើយមហាសទ្ធិហ្មងមកលឿនអូយក្មេងក៏ក្មេងមកក្រោយលេងឡើងសង្សារខ្ញុំអត់នៅទេហីហីមកដោះអាវជួយជួយជួយអីបាយខ្ញុំប្រែទៅវិញលូតវិញមកវិញដោះអាវមកហីកុំអានហីនៅផ្ទះអត់សមអត់កើតទេថ្ងៃខ្ញុំមកធ្វើអីណាខ្ញុំគាត់ប្រាប់មកឯងតែមកអញ្ចឹងយើងស្រួលឲ្យគ្នាសង្សារឲ្យមកទួលណាគេមកទេមានណាគេមកបាញ់ថាបាញ់ដុលឡានថ្មីអូនហ៎មែនណាចាក់សាដោះអាវដោះខោលោកអូយស្លេណាគេហ៎ដូចបងពាក់មីមែនទេអ្នកភូមិនេះ
ចូលនឹងពេលទេហ៎ហេវិញព្យាបាលវេះដូងទៅមិនអាចធ្វើចឹងហ៎ហើយចុះបាញ់និយាយមើលគាត់ទៅខ្ញុំមិនតាន់ដែរចុះខ្ញុំមិនចាំលោកបច្ចៈមិនធ្វើបែឲ្យដឹងទៅបច្ចៈឲ្យនាងមកសួរមកហៅសួររត់បាត់ហើយតែអញ្ចឹងចង់ដឹងមើលបើសិនណានាងនឹងឆ្លៃណាជាឥឡូវខ្លាំងប្រសើរនរបស់គ្នាអើធ្វើបាញ់ងាប់ទាំងពីរនេះអើចាំមើលបើនាងអោបណាគេអើឆ្លៃយ៉ាងនឹងអើមកមិនលេងសើចណាលេងកំសាច់បាញ់ទៅបាញ់បាញ់ហត់អត់ទេកំភ្លើងធំស្រាលហត់ចុះចុះចុះអើអត់ដឹងយើងភ្លេងតែអូណាហើយញញញញតាញ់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 បានដល់វ៉ាត់វ៉ាត់តាញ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 ់បងប៉មីងាប់វារស់ហ្នឹងធ្វើលេងធ្វើម៉េចហ្នឹងបងក្រូចងាប់វារស់ហ្នឹងធ្វើលេងធ្វើម៉េចហ្នឹងបងក្រូចអុយដាក់ខ្យល់បានអីហ្នឹងអុយងាប់មែនតើបងប៉មីក៏ងាប់ហើយណាបងប៉មីបងប៉មីងាប់ភ្លាមប៉ោងពោះភ្លាមចឹងអូយងាប់តាំងពីងាប់ទៅបងបងមីជីលីឡាអាពីតែនឹងវាងាប់ហើយមកមកងាប់ហើយតែមកឃើញងាប់តាំងពីនឹងបានសម្រេចអូយឃើញអូនមានអានថាស្នេហាយើងគ្មានអបសាទៀតទេតែបងខ្លាចអូនស្មើមិនថាដូចវិលាឲ្យអូនដូចនោះថ្មីហើយដូចទៀតធំឲ្យអូនអូនណាបងណែពួកបងមិនពូននឹងទូកអាវយូរយូរមកពីអ្នកវាចេញផុតអូនអូនមិនឆ្លាញ់ទេប្រុសស្វិតស្វិតអូនឆ្លាញ់ប្រុសមានធំដូចបងអឺឥឡូវយើងបានសក្តីសុខហើយអូនចុះកាលមុនថាឆ្លាញ់អាស្វិតស្វិតនឹងក្បួយឡាហីអានឡូកាឡាហីអុយម៉ែញ៉ូហោកទៀតចឹងមកថារូបរាងស្អាតអត់ដែរហងប៉ុន្តែមិននឹកស្មានថានឹងយកសម្ពត់ដ៏ស្អាតស្អាតមកចាប់យកបេះដូងយើងទៅពីរនាក់ឲ្យខ្លាចខ្លាក់ខ្លួនរួចអវជ័យស្នេហាព្រះបាទនៅកឡាប់តែមានមន្លាទឹកភ្លៀងលើមេឃស្រមកលើដីមកថាមួយតងកំពុងយើងត្រូវមកក្របឈួតអូនយើងមកឈួតមកដែរហេមែនមកពេលមីខ្ញុំពេលមុននេះក្រោចនិយាយប្រាប់យើងថាស្រឡាញ់យើងខ្លាំងណាស់ក្រូចយើងបំភ្លេចស្រីសាបាននឹងចោលទៅហើយនារីបានណាហើយស្រីវាក្រក់ឡើយបើមិនយកចុះទេគួយមកមើលមកខ្ញុំកើតទេអូនអើយមើលមកខ្ញុំមើលល្អអត់យើងមើលទៅឯងមិនជីវមចឹកដែរខ្ញុំចង់និយាយទៅនឹងយើងក្រូចអេយតោះយើងទុកឲ្យគេតារាគេយកនឹងយើងអ្នកគណៈកម្មការយើងនេះស្វែងគ្នាប្រធានក្រុមទៅគួយទៅក្រោមអញអាយឡៃនេះគេត្រូវការយើងហ្នឹងគេញ៉ាំដឹងខ្លួនមកគេដល់យើងក្បត់គេត្រូវការយើងហ្នឹងចេះគេឡាញ់ប៉ុសវិញបងមនិកឲ្យគាត់សំដាយរឿងចឹងសមហ្មងចូលអារម្មណ៍ទៀតចូលអារម្មណ៍ចាជម្រាបសួរបាទបាទចាបាទថ្ងៃនេះគឺសតើជាតារាសំដាយស្អាតស្អាតដែលបងប្អូនរបស់យើងតែងតែបានឃើញតាមរយៈខ្សែភាពយន្តភាគបាទខ្សែភាពយន្តដុំផ្សេងៗបាទអញ្ចឹងឥឡូវអ្នកទាំង3គឺសុទ្ធតែនារីនារីស្អាតស្អាតហើយខាងក្រោមក៏អត់មាននារីដែរបើអត់មាននាងខ្ញុំទេសប្តាហ៍នេះតោះឆ្លាញ់មួយណាបានអញ្ជើញឆ្លាញ់មួយណាហ្នឹងដល់ពេលឆ្លាញ់ហ្នឹងយកចាឥឡូវតែបានហ្មងឯងបាទឡើងញ៉ាយកយកមុនចុះបាទញ៉ាយកមុនចុះអើតើយើងសុំវងរើសទៅយើងសុំវងមែនខ្ញុំយកបង្ក្រោចចុះចាបាទពួកគាត់ជិះវងខ្ញុំជួយដាក់រត់ផុតផងរត់ផុតពីប្រពន្ធខ្ញុំតាចំណែកឯកញ្ញាឌូមនិចវិញគ្មានជំរឿសទេគ្មានជំរឿសទេមានតែមួយនឹងឯងមានតែពូកគេកងមកមត់យំតែតោតបាទអញ្ចឹងឌូមនិចគឺនិយាយឈ្មោះគាត់មកបាទបងបាជីចាបាទអត់តន់សួរអឺម៉ៅនឹងយកបងអត់ផលសាសាយកបងប្រាក់មីអូនយកបងប្រាក់មីចាអូយអូយម៉ាសាមកសម្រាប់
ោះអមញ៉សំគមបានសម្រាប់បាទចឹងមានគួរហើយបាទចឹងសូមអញ្ជើញទៅខាងក្រោមតែម្ដងបាទជួយយើងប្រកួតជាមួយនឹងកម្មវិធីបាទសំគមមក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 ណប់បាទចឹងបងប្អូនទាំងគ្នានៅវាក្រោយយើងបានជួយជាមួយនឹងតារាកិត្តិយសរបស់យើងគឺសំទោសភ្ញៀវកិត្តិយសរបស់យើងដែលគាត់ភាពច្រើនគេថាសត្វតែអ្នកដែលល្បីល្បីតាម